សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ2ជាបន្តព្រះមេប្រធាទ្រង់ព្រះករុណាប្រោសប្រទានការឧបសម្បទាដោយអេហេភិក្ខុឧបសម្បទាដូចគ្នាគ្រប់គ្នាដោយពួកជាដល់ដំបូងអ្នកជាកសបតបោះដែលជាប្អូនពៅឃើញគ្រឿងបរិខាររបស់បងប្រុសអន្តរទឹកមកប្រចាំបានហើយមានការកើតដោយអ្នកទីកសបៈបាននាំតាបោះជាបរិវារ200ទៅតាមសំណាក់របស់អូរវេលកសបៈតាតាសួរដឹងសេចក្តីពិតសពគ្រប់ហើយក៏កើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទើបបបួលគ្នាបណ្ដាច់បរិខារទាំងអស់របស់ចិត្តដែលចុះទៅក្នុងស្ទឹងហើយព្រមទៅគាល់ព្រះមានប្រធាការផ្ទូលសូមឧបសម្បទាអំពីព្រះមានប្រធាព្រះមានប្រធាទ្រង់អនុញ្ញាតការឧបសម្បទាដល់ចិត្តដែលទាំងឡាយដោយវិធីអេហេភិក្ខុឧបសម្បទាដោយអូរវេលកសបៈគ្រប់យ៉ាងភិក្ខុទាំងឡាយមានបរិខារគឺបាតនិងចីវរជារបស់សម្រាប់មកដោយពញ្ញរិនព្រោះលោកទាំងនោះធ្លាប់ធ្វើចីវរទានទុកក្នុងអតីតជាតិគ្រានោះព្រះមានប្រភាកទ្រង់នាំភិក្ខុទាំង1003រូបនោះទៅតាំងគិយាសេសប្រទេសហើយគង់លើផ្ទាំងសិលាទ្រង់អវេជនិកាគឺទ្រង់មានការរលឹកមើលថាធម៌ទេសនាណាទើបសមគួរដល់អធិស្ស្រ័យនិងជាទីសប្បាយរបស់ភិក្ខុទាំងឡាយនេះក៏ទ្រង់ឃើញថាពួកភិក្ខុទាំងនេះបានជាចដិលបូជាភ្លើងគួរតែតថាគតនឹងសម្ដែងនៅភពទាំង3គឺកាមភពរូបភពនិងអរូបភពឲ្យជារោងភ្លើងដែលកំពុងឆេះសន្ធោសន្ធើឲ្យប្រកបដល់ភិក្ខុទាំងឡាយហើយទើបទ្រង់សម្ដែងអតិបរិយាយសូត្រសូត្រដែលទ្រង់សម្ដែងប្រៀបដោយរបស់ក្ដៅតាមដែលប្រកបនៅក្នុងព្រះបាលីគម្ពីរទីឃនិកាយមហាវគ្គសេចក្ដីក្នុងអតិបរិយាយសូត្រដោយសង្ខេបថាមនាលភិក្ខុទាំងឡាយវត្ថុទាំងពួងជារបស់ក្ដៅវត្ថុទាំងពួងបានដល់អ្វីហើយក្ដៅដោយសារអ្វីវត្ថុទាំងពួងបានដល់អាយតនៈខាងក្នុង6គឺភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនិងអាយតនៈខាងក្រៅ6គឺរូបសំឡេងក្លិនរសផលតពៈសម្ផស្សធម្មរម្យនិងមានវិញ្ញាណសម្ផស្សវេទនាជាអ្នកកោយអារម្មណ៍ដឹងស្រុកទុកក្ដៅដោយភ្លើងគឺរាគៈទោសៈមោហៈជាតិជារាជាធិមរណៈសោកៈបរិទេវៈការរៀបរាប់ដោយខូចចិត្តការទួញជុំទុក្ខទោមនស្សឧបាយាសៈការក្រៀមក្រំចិត្តក្នុងរឿងនេះព្រះអរិយសាវកឃើញថាជាភ្លើងដុតបំផ្លាញឆេះរោលចាប់ដើមពីបដិសន្ធិមកទើបកើតសេចក្តីងឿងណាយក្នុងវត្ថុទាំងនេះកាលព្រះមានប្រទានទ្រង់តាទេសនាភិក្ខុទាំងឡាយពិចារណាតាមសេចក្តីពិតចិត្តរបស់ភិក្ខុទាំងនោះក៏រួចផុតចាកអសវៈកិលេសទាំងអស់មិនប្រកាន់មមដោយឧបាទានសម្រាប់ជាព្រះអរហន្តដល់ព្រមដោយបរិសម្ពាធ4ប្រការការផ្សាយព្រះពុទ្ធសាសនាក្នុងដែនមគ្គធៈព្រះអូរវេលកសបៈបានជាកម្លាំងសំខាន់របស់ព្រះមានប្រភាជាម្ចាស់ដែលធ្វើឲ្យអ្នកស្រុកមគ្គធៈព្រមទទួលកាន់ព្រះពុទ្ធសាសនាដល់ងាយឡើងដោយមានរឿងនៅក្នុងបាលីគម្ពីរមហាវគ្គព្រះវិន័យបេដករឿងពំពិសាសមាគមនិងដំណើរស្ដេចយាងចូលកាន់ក្រុងរាជគ្រឹះព្រះមានប្រភាទ្រង់សម្រាប់នៅក្នុងជនបទកិយាសេសៈលមមសំគួរដល់ព្រះអធិស្ស្រ័យហើយទ្រង់នាំព្រះអរហន្តសាវក1003រូប
ស្ដេចចេញចាក់ជនបទកាយាសិស័កទៅតាមលទ្ធិវ័នគឺចំការស្នោតជំទង់ដែលនៅជាក្រុងរាជគ្រឹះមហានគរហើយទ្រង់គង់ប្រថាប់នៅឯចំការស្នោតជំទង់នោះដោយព្រះអង្គមានព្រះបំណងនឹងទ្រង់ដោះចេញនៅពាក្យបញ្ញារបស់ព្រះបាទពំពិសាបរមក្សត្រដែលទ្រង់ធ្វើទុកចំពោះព្រះអង្គមុននឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះព្រះបាទពំពិសាបរមក្សត្រនៃដែនមគធៈទ្រង់ជ្រាបដំណឹងថាព្រះសមណគោតមស្ដេចនាំវិខុទាំងឡាយមកគង់ប្រថាប់នៅក្នុងឧឈានស្នោតជំទង់ទើបនាំរាជបរិវារ120,000នាក់ព្រមដោយពួកព្រាហ្មណ៍នឹងកហបតីរួមជាមួយផងស្ដេចចេញទៅជួបគាល់ព្រះសម្ពុទ្ធជាម្ចាស់ក្នុងស្ថានទីដែលប្រថាប់គង់នោះតែពួករាជបរិវារពួកព្រាហ្មណ៍និងកហបតីទាំងអស់នោះនាំគ្នាសម្ដែងសេចក្តីគោរពខ្លះមិនគោរពខ្លះមានកិរិយាអាការៈដែលមិនមានរបៀបហើយពេលបែងចែកជាចំណែកចំណែកប្រមាណជា12ចំណែកអាការៈរបស់រាជបរិវារទាំងនោះខណៈជួបគាល់ព្រះមានព្រះភិយមានអាការៈផ្សេងផ្សេងដែលមិនគួរឲ្យមើលកាលទៅដល់ពួកអ្នកដែលមានកិរិយាសុភាពក៏ថ្វាយបង្គំខ្លះប្រណម្យអញ្ជលីខ្លះពួកខ្លះដែលមិនចេះថ្លាក៏ត្រឹមតែពោលវាចាប្រាស្រ័យជាមួយខ្លះប្រកាសឈ្មោះនិងកូនរបស់ខ្លួនពួកខ្លះនៅស្ងៀមមិនសម្ដែងអាការៈឡើងចុះអ្វីអ្វីឡើយព្រះមានព្រះភិយជាម្ចាស់ទ្រង់ទតឃើញកិរិយាអាការៈរបស់រាជបរិវារទាំងនោះមានសេចក្តីក្រអឺតក្រទមនៅមិនទាន់សំគួរនឹងទទួលស្ដាប់ព្រះធម៌ទេសនាបានគឺមនុស្សទាំងនេះមានសេចក្តីសង្ស័យថាព្រះតថាគតឬរវេលកសបត្ថេអ្នកណាជាអ្នកមានអនុភាពច្រើនជាងសំគួរតែតថាគតនឹងដោះសេចក្តីសង្ស័យក្នុងរឿងនេះជាមុនព្រះមានប្រភាទ្រង់ពិចារណាឃើញហេតុនេះហើយទ្រង់ត្រាស់សួរដល់ព្រះអរវេលកសបត្ថេឲ្យបានលឺគ្រប់គ្នាដែលជាសញ្ញាប្រាប់ឲ្យព្រះអរវេលកសបត្ថជួយកាត់សេចក្តីសង្ស័យមហាជនទាំងថាមនាលកសបត្ថព្រោះហេតុអ្វីទើបអ្នកលះបង់លទ្ធិពីដើមរបស់អ្នកឲ្យមកបួសជាសាវករបស់តថាគតវិញព្រះអរវេលកសបត្ថក្រោកឡើងក្រាបថ្វាយបង្គំព្រះមេត្តាធិដោយបញ្ចាំងកិប្រដិស្ថានដោយកិរិយាទន់ភ្លន់រៀបរយបីដងមានអង្គ5បានដល់អវយវៈទាំង5យ៉ាងគឺបាតដៃទាំង2ជង្គង់ទាំង2និងក្បាល1ក្រាបចុះលើផែនដីហើយហោះឡើងទៅក្នុងអាកាសពូប្រមាណស្មើដើមត្នោតហើយក៏ត្រឡប់ចុះមកក្រាបថ្វាយបង្គំព្រះយគុលបានបានក្រាបទូលដោយសម្ដែងខ្លាំងខ្លាំងថាបបពុតព្រះអង្គបានចម្រើនហេតុតែខ្ញុំព្រះអង្គលះបង់លទ្ធិពីដើមចេញមកពូជាសាវករបស់ព្រះអង្គព្រោះបានឃើញផ្លូវរបស់ព្រះអង្គជាផ្លូវនៃសន្តិសុខมันមានកិលេសជាគ្រឿងរារាំងធ្វើឲ្យកើតទុក្ខมันមានកង្វល់មកប្រពន្ធมันមានចិត្តធម៌ដែលជឿតាមគ្នាតែជាគុណដែលប្រកាសដល់ចិត្តខ្ញុំព្រះអង្គទើបខ្ញុំព្រះអង្គលះបង់ការបូជាភ្លើងចោលនោះលោកពលដូច្នេះចប់ហើយបានប្រកាសតទៅថាព្រះអង្គជាបរមសាស្តារបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវករបស់ព្រះអង្គហើយត្រឡប់ហោះឡើងទៅលើអាកាសទៀតដែលមានកម្ពស់ពីជួរថ្នោតហើយត្រឡប់មកថ្វាយបង្គំព្រះយគុលបានព្រមទាំងប្រកាសសម្ដែងខ្លួនថាជាសាវករបស់ព្រះមេត្តាដូចមុនទៀតការហោះឡើងទៅកាន់អាកាសនិងត្រឡប់មកថ្វាយបង្គំព្រះយគុលបានទាំងពលប្រកាសដូចនេះព្រះអរវេលកសបៈលោកធ្វើអស់7ដងដោយរាប់រួមកម្ពស់នៃការហោះគ្រាចុងក្រោយប្រមាណ7ជួរថ្នោតលើបរិស័ទទាំងអស់ដែលប្រជុំគ្នានោះអស់សេចក្តីសង្ស័យស្រាយនឹងការក្រអឺតក្រទមចិត្តក៏ទន់ភ្លន់ព្រមទាំងបានស្ដាប់ព្រះធម៌ទេសនាតទៅព
ប្រៀបដូចភាជន៍ដែលកខ្វក់ស្មៅគ្រោកត្រូវខាត់ពណ៌តុបតែងយ៉ាងល្អសមគួរនឹងដាក់របស់មានតម្លៃបានដូចនោះនេះជាពុទ្ធវិធីដោះស្រាយបញ្ហាចំពោះមុខដែលទ្រង់ធ្វើឲ្យជនទាំងពួងប្រកបក្នុងចិត្តថាព្រះពុទ្ធទ្រង់ប្រសើរជាងឧរវេលកតបតិបន្ទាប់មកព្រះមានប្រភាកចាប់ដើមដុសខាត់ចិត្តរបស់អ្នកនគររាជគ្រឹះមានព្រះបាទពុទ្ធវិសាជាប្រធានឲ្យស្អាតដោយគ្រឿងខាត់ជាធម្មៈដោយព្រះអង្គទ្រង់លើកអនុពពីកថាមកសម្ដែងការទ្រង់ឃើញថាចិត្តថ្លាស្អាតហើយទើបទ្រង់សម្ដែងអរិយសច្ច4បានដល់ទុក្ខគឺសភាពដែលតាំងនៅមិនបានសមុទយៈគឺហេតុឲ្យកើតទុក្ខនិរោធគឺការរំលត់ទុក្ខនិងមគ្គគឺផ្លូវបដិបត្តិឲ្យបានដល់ទីរំលត់ទុក្ខចំនួនបរិស័ទដែលមានទាំងអស់12ចំណែក120000នាក់មានលទ្ធផលថា11ចំណែកបានធម្មចក្ខុគឺជាព្រះអរិយបុគ្គលក្នុងព្រះពុទ្ធសាសនាលោកហៅបុគ្គលបានសម្រេចជាអរិយនិថាព្រះសោតបណ្ឌមួយចំណែកទៀតតាំងនៅក្នុងត្រៃសរណគមគឺដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាឧបាសកឧបាសិកាព្រះបាទពុទ្ធវិសាជាប្រធានក៏ទ្រង់បានជាសោតបណ្ឌទ្រង់ពោលសរសើរព្រះធម៌ទេសនានៅបានថ្វាយឧទ្ធានវេលវ័នទុកជាវត្តដំបូងក្នុងព្រះពុទ្ធសាសនាផលដែលកើតមានដល់មហាជនក្នុងនគររាជគ្រឹះមានព្រះបាទពុទ្ធវិសាជាប្រធានក្នុងគ្រានោះឧរវេលកតបតិជាកម្លាំងសំខាន់ដែលជួយដឹកនាំចិត្តឲ្យកើតសេចក្តីទន់ភ្លន់បានដោយងាយដោយក្រមួនឃុំដែលត្រូវភ្លើងឆេះរោលគឺជាផលដែលប្រកបដោយប្រយោជន៍ដល់ព្រះពុទ្ធសាសនាយ៉ាងច្រើនទើបធ្វើឲ្យព្រះសង្ឃសាវក1000រូបនោះនាំគ្នាជាបរិវារជាប់តាមព្រះឧរវេលកតបតិតទៅទៀតភិក្ខុ1000រូបនោះតមកលោកបានកូនសិស្សម្នាក់មួយរូបទៀតទើបមានភិក្ខុរួមជា2000រូបហើយកូនសិស្សទាំងនោះមានកូនសិស្សម្នាក់មួយរូបទៀតដូច្នេះការរួមទាំងអាចារ្យទាំងសិស្សជា3000រូបគុណគឺសេចក្តីល្អរបស់ព្រះឧរវេលកតបតិដែលជាអ្នកជួយប្រដិស្ថានព្រះពុទ្ធសាសនាក្នុងដែនមគ្គធៈការជួយប្រកាសព្រះពុទ្ធសាសនាដោយការជំនាញនិងការចេះយល់អធិស្ឋានបរិស័ទទើបជាហេតុធ្វើឲ្យលោកមានបរិវារច្រើនលើសជាង500រូបហើយមកផាត់ថ្មីទៀតជាច្រើនត្រៃលែងព្រោះដូច្នេះទើបព្រះមានព្រះភិយទ្រង់លើកតែងតាំងព្រះឧរវេលកតបតិទុកក្នុងឋានៈឯកតគៈបានដល់ដំណែងតែប្រសាជាងភិក្ខុទាំងឡាយផ្នែកមានបរិវារច្រើនដែលមានសេចក្តីប្រកាសនៅក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតថាមនីលភិក្ខុទាំងឡាយព្រះឧរវេលកតបតិជាអ្នកប្រសាជាងភិក្ខុទាំងឡាយជាសាវករបស់តថាគតផ្នែកមានបរិវារច្រើនព្រះអរុវេលកតបតិនេះក្រោយពីបានជាព្រះអរហន្តហើយបានពោលគាថាដែលមានប្រកាសក្នុងបាលីគម្ពីរខុទ្ទកនិកាយថេរគាថាថាខ្ញុំឃើញបរិហាររបស់ព្រះគោតមព្រះអង្គមានជួសដល់ម្លោះក៏នៅតែមិនត្រាសំពះព្រោះតែសេចក្តីចំណែននិងសេចក្តីប្រកាន់ឲ្យផន់ច្រឡំព្រះសាស្តាជាសារថីរបស់ជនទ្រង់ជ្រាបសេចក្តីត្រិះរិះរបស់ខ្ញុំហើយបានដាស់តឿនលំដាប់នោះខ្ញុំមានសេចក្តីសង្វេគនិងសេចក្តីព្រឺរោមដោយមិនធ្លាប់កើតមិនធ្លាប់កើតហើយការខ្ញុំនៅជាចិត្តដិលក្នុងកាលមុនការសម្ដែងលៀបសក្ការៈណាតិចតួចគ្រានោះខ្ញុំលះបង់លកាសម្រាប់គឺលៀបសក្ការៈនោះហើយមកបួសក្នុងសាសនាព្រះជនស្រីកាលពីដើមខ្ញុំជាអ្នកត្រេកអរនៃការបូជាធ្វើកម្មធាតជាប្រធានការខាងក្រោយមកខ្ញុំបានដករេគៈទោសៈនិងមោហៈចោលហើយខ្ញុំដឹងខណ្ឌដែលធ្លាប់អាស្រ័យនៅក្នុងការពីដើមបានជម្រះទៅបច្ចៈខុសឲ្យស្អាត
ជាអ្នកមានរិទ្ធដឹងចិត្តអ្នកដទៃទាំងបានសម្ដែងទេពកោសលមួយទៀតក៏របត់ចេញចាក់ផ្ទះមកបួសក្នុងធម្មវិន័យដើម្បីប្រយោជន៍ណាប្រយោជន៍នោះខ្ញុំបានដល់ហើយតាមលំដាប់ទាំងធ្វើឲ្យអស់សង្យោជន៍ជាធម៌ទាំងពួងគំរូដ៏ល្អរបស់ព្រះអរវេលកសបត្តិដែលយើងគួរនឹងនាំមកបដិបត្តិនោះគឺបុគ្គលដែលជាអ្នកគ្រប់គ្រងឬជាប្រធានលើមនុស្សជាច្រើនឬជាប្រធានគ្រួសារក៏ដោយកាលដែលចងភ្ជាប់ចិត្តរបស់បរិវារឲ្យជាពួកមួយនឹងខ្លួនបានត្រូវអាស្រ័យគោលការណ៍ក្នុងភាពជាអ្នកចេះយកចិត្តបរិវារដោយការចេះសង្គ្រោះដោយអាមីសគឺរបស់ផ្សេងផ្សេងខ្លះដោយធម៌គឺការណែនាំព្រមប្រដៅឬសន្តានធម៌ខ្លះតាមសង្គោះដោយសេចក្តីត្រូវការរបស់បរិវារដើម្បីឲ្យកើតមនុស្សសម្ព័ន្ធទើបអាចជាអ្នកប្រមូលផ្ដុំឬអ្នកបញ្ជានិងជាទីរាប់អានរបស់បរិវារបានល្អដូចជាព្រះអរវេលកសបត្តិលោកបានធ្វើជាគំរូរហូតបានទទួលការសរសើរពីព្រះមានប្រតិថាជាអ្នកមានបរិវារច្រើនជាទីបំផុតក្នុងសម័យពុទ្ធកាលនេះដែលមានតែលោកមួយរូបប៉ុណ្ណោះជីវប្រវត្តិរបស់ព្រះអរវេលកសបត្តិដល់អវសានតាមការកំណត់របស់អាយុសង្ខារទើបរំលត់ខន្ធចូលកាន់ព្រះនិព្វានចាប់ជីវប្រវត្តិព្រះអរវេលកសបត្តិជីវប្រវត្តិរបស់ព្រះកាខារេវតតេដែលជាអេតតកៈផ្នែកត្រីអរក្នុងការចូលឈានសេចក្តីល្អដែលជាសក្ខីភាពបញ្ជាក់ពីកិត្តិនាមដែលសម្ដែងឲ្យឃើញថាព្រះរេវតតេនេះជាកំពូលមួយក្នុងចំណោមសាវកទាំងអស់របស់ព្រះពុទ្ធសាសនារោគសាវកណាមួយប្រៀបទៅនឹងរោគមិនបានក្នុងការស្ទាត់ជំនាញរឿងឈានសមាបត្តិទាំងឈានសមាបត្តិដែលជាលោកីយ៍នឹងឈានសមាបត្តិដែលជាលោកុត្តរៈព្រមទាំងជំនាញក្នុងឈានសមាបត្តិរបស់សាវកនឹងឈានសមាបត្តិដែលជាពុទ្ធវិស័យផងដែរហើយលោកចូលឈានសមាបត្តិដែលជាពុទ្ធវិស័យជាចំណែកច្រើនដូច្នេះទើបព្រះសម្ពុទ្ធជាម្ចាស់ប្រទានតំណែងសមណៈស័កដ៏ខ្ពង់ខ្ពស់ឲ្យជាកំពូលជាងភិក្ខុទាំងឡាយផ្នែកត្រិកអក្នុងឈានសមាបត្តិត្រូវបានរត់ចូលក្នុងព្រះមហាសាវករបស់ព្រះពុទ្ធ80រូបដែលហៅថាអសិតិមហាសាវកមួយរូបដែរជីវប្រវត្តិព្រះកង្ខារេវតតេមានចារឹកនៅក្នុងអត្ថកថាមនោរដ្ឋពរណីគម្ពីរវិសុទ្ធិជនវិលាសិណីនិងគម្ពីរខុទ្ទកនិកាយអបទានសិក្រេថារេវតៈកុលបុត្របានកើតក្នុងត្រកូលដែលស្ដុកស្ដំដោយទ្រព្យសម្បត្តិអនេកបកានៅក្នុងក្រុងសាវត្ថីជាមនុស្សមានចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនាពីមុនមកទាំងដែលមិនទាន់ធ្លាប់ចូលវត្តនៅឡើយគង់នឹងមានឧបនិស្ស័យវាសនាបារមីចាស់ខ្លាដែលលោកធ្លាប់បំពេញពីអតីតជាតិថ្ងៃមួយជាវេលាបច្ឆាភ័ព្វគឺវេលាក្រោយភិក្ខុទាំងឡាយឆានចង្ហាន់រួចស្រេចហើយមហាជននាំគ្នាទៅកាន់វត្តចេតពុនមហាវិហារដើម្បីស្ដាប់ធម៌រេវតៈកុលបុត្របានរួមដំណើរទៅកាន់វត្តចេតពុនមហាវិហារជាមួយមហាជនពេលទៅដល់ហើយបានទៅអង្គុយក្នុងទីបំផុតនៃបរិស័ទនេះសំដែងឲ្យឃើញថារេវតៈកុលបុត្រជាមនុស្សទើបតែនឹងចូលវត្តមិនហ៊ានចូលអង្គុយខាងក្នុងព្រោះខ្លាចនឹងអង្គុយក្បែរមនុស្សធ្លាប់ចូលមុនធ្វើឲ្យកើតសេចក្តីខ្វល់ខ្វាយឡើងបានទើបអង្គុយខាងក្រៅរង់ចាំស្ដាប់ព្រះអង្គសំដែងធម៌ទេសនាដោយយកចិត្តទុកដាក់ជាធម្មតារបស់ព្រះពុទ្ធគ្រប់ព្រះអង្គមុននឹងសំដែងធម៌ទ្រង់ពិចារណាមើលអ្នកស្ដាប់ជាមុនថាកុលបុត្រកុលតធីតាជាអ្នកមានបុណ្យវាសនាបារមីសន្សំអប់រំមកហើយ
ដែលនឹងជាបច្ច័យឲ្យសម្រាប់អ្នកផលដ៏ពិសេសបានឯផលប្រភេទណាដែលសមគួរដល់អ្នកស្ដាប់ឬនឹងជួយឲ្យសម្រាប់បានដោយចំពោះកលបុត្រដែលមានបារមីពេញគ្រប់គ្រាន់គួរនឹងត្រាស់ដឹងធម៌ពិសេសដោយផ្កាឈូកដែលដុះឡើងផុតអំពីទឹកហើយរីកនៅពេលដែលត្រូវពន្លឺព្រះអាទិត្យតែអ្នកដែលទើបនឹងប្រះចាកពីកាមថ្មីថ្មីចូលមកកាន់ព្រះសាសនានេះព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់នឹងសម្ដែងធម៌ដើម្បីដុសខាត់អបរិស័យឲ្យស្អាតបរិសុទ្ធចាក់សេចក្តីត្រេកអរក្នុងរឿងពីមុនពីមុនដោយសម្ពុតដែលជ្រលក់ពណ៌ត្រូវបោកសម្អាតឲ្យស្អាតជាមុនហើយទើបអាចជ្រលក់ពណ៌បានល្អដោយហេតុនេះជាខាងដើមក៏ទ្រង់សម្ដែងអនុពពីកថាគឺវាចាដែលពោលទៅតាមលំដាប់លំដោយកាលព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់សម្ដែងធម្មកថាចប់ហើយរេវតៈកលបុត្រនោះបានស្ដាប់ហើយកាសទ្ធាកាលមានសទ្ធាចាស់ខ្លះហើយទើបសូមឧបសម្បទាក្នុងព្រះពុទ្ធសាសនាក្រោយពីបានឧបសម្បទាហើយក៏សូមរៀនព្រះកម្មដ្ឋានរហូតដល់វិធីឲ្យសម្រេចឈានដែលជាលោកយៈនិងលោកុត្តរៈក្នុងសំណាក់របស់ព្រះមានព្រះភិក្ខុជាម្ចាស់ព្រះកាន់ថារេវតៈទ្ធាជាអ្នកមិនប្រមាណការលោករៀនព្រះកម្មដ្ឋាននិងវិធីបដិបត្តិហើយក៏គេចេញពីពួកគណៈទៅធ្វើសេចក្តីជាជាចម្រើនកម្មដ្ឋានរហូតបានសម្រេចមគ្គផលបានឮមកថាព្រះមានព្រះភិក្ខុទេសនាប្រោសកង្ខារេវតៈទេក្នុងបាលីកង្ខារេវតៈសូត្រគម្ពីរខុទ្ទកនិកាយឧទានមានអត្ថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងវត្តចេតពលមហាវិហារជាអារាមរបស់អនាថបណ្ឌិកសទ្ធិជិតក្រុងសាវត្ថីក្នុងគ្រានោះកង្ខារេវតៈអង្គុយពេញភ្នែនតម្រង់កាយឲ្យត្រង់ហើយពិចារណាបញ្ញាជាគ្រឿងឆ្លងផុតនៅសេចក្តីសង្ស័យរបស់ខ្លួននៅក្នុងទីមិនឆ្ងាយអំពីព្រះមានព្រះភិក្ខុឡើយព្រះមានព្រះភិក្ខុទ្រង់បានទតឃើញកង្ខារេវតៈទេអង្គុយពេញភ្នែនតម្រង់កាយត្រង់ហើយពិចារណាកង្ខាវិតរណៈវិសុទ្ធិរបស់ខ្លួននៅក្នុងទីមិនឆ្ងាយជាពេលដែលព្រះអង្គជ្រាបបំណងរបស់លោកហើយទើបបានលើព្រះឧទានគិថាឡើងក្នុងទីនោះដើម្បីទ្រង់ព្រៀងប្រដៅមានសេចក្តីថាសេចក្តីសង្ស័យទាំងឡាយណាមួយក្នុងលោកនេះក្តីក្នុងលោកខាងមុខក្តីដែលបុគ្គលគប្បីដឹងក្នុងអត្តភាពរបស់ខ្លួនឬគប្បីដឹងក្នុងអត្តភាពរបស់អ្នកដទៃបុគ្គលអ្នកមានឈានមានជាយាមកាលប្រព្រឹត្តព្រហ្មចរិយធម៌រមែងតែបងនៅសេចក្តីសង្ស័យទាំងអស់នោះបានជីវៈប្រវត្តិរបស់ព្រះកង្ខារេវតៈទេមានសម្ដែងនៅក្នុងអត្ថកថាមនោរដ្ឋពរណីក្នុងអត្ថកថាវិសុទ្ធជនវិលាសិនីនិងបាលីខុទ្ទកនិកាយអបទានតទៅទៀតថាលោកព្រះកង្ខារេវតៈទេតាំងចិត្តចម្រើនវិបស្សនាកម្មដ្ឋានតមកក៏បានសម្រេចព្រះអរហត្តផលជាព្រះអរិយបុគ្គលជាអ្នកមានធម៌វិសេសដែលជាដើមហេតុឲ្យលះសេចក្តីអាក្រក់ទាំងពួងបានជាសមុចេតកង្ខារេវតៈទេមានជំនាញក្នុងឈានសមបត្តិជាឈានលោកយៈនិងលោកុត្តរៈទាំងអាចចូលកាន់ឈានសមបត្តិដែលជាពុទ្ធវិស័យបានច្រើនឈានសមបត្តិដែលជាពុទ្ធវិស័យគឺឈានសមបត្តិដែលប្រពុទ្ធទាំងឡាយគប្បីចម្រើនសេចក្តីសុខស្ងប់ដោយការអំពីឈានសមបត្តិនោះដែលជាសេចក្តីសុខមិនមានលោកយៈសុខណាណាព្រៀបផ្ទឹមបានសំបីពលកំតិចល្អទូលីជាសេចក្តីសុខដែលហៅថាសន្តិសុខគឺសុខដែលកើតអំពីសេចក្តីស្ងប់មិនដូចជាលោកយៈសុខដែលត្រូវពឹងពាក្យអាស្រ័យអមីគឺត្រូវមានបុគ្គលសាស្ត្ររបស់របរចូលមកជួយធ្វើឲ្យកើតសេចក្តីសុខ
លោកកៃសុខជាសុខដែលមិនទៀងទាត់ថិតថេរព្រោះគ្រាខ្លះវត្ថុដែលធ្វើឲ្យកើតសេចក្តីសុខក្នុងកាលណារមែងត្រូវបានទទួលទុកក្នុងកាលនោះគ្រាខ្លះវត្ថុផ្សេងៗដែលយើងគិតថាជាវត្ថុនាំឲ្យសុខតែត្រឡប់ធ្វើឲ្យយើងកើតទុក្ខវិញក៏មានចំណែកសេចក្តីសុខណាដែលកើតឡើងពីឈានសមាបត្តិមិនត្រូវពឹងពាក់អាស្រ័យបុគ្គលសត្វវត្ថុណាណាទាំងអស់ជាសុខដែលមានមកពីការរំលត់ទុក្ខបានសព្វគ្រប់ការជំនាញក្នុងការចូលរីកចេញពីឈានសមាបត្តិដោយដែលព្រះកាខារិយបតតិលោកធ្វើនោះហៅថាវគ្គសីព្រះថាការជំនាញឬការស្ទាត់ជំនាញមាន5យ៉ាង1អវជ្ជនវគ្គសីបានបំភិតស្ទាត់ជំនាញក្នុងការនឹករកពិនិត្យមើលអង្គឈានដែលខ្លួនបានចេញមកហើយ2សមាបច្ចៈនវគ្គសីបានបំភិតស្ទាត់ជំនាញក្នុងការចូលឈានបានរហ័សមើលរំពេញ3អតិថាននវគ្គសីបានបំភិតស្ទាត់ជំនាញក្នុងការរក្សាទុកមិនឲ្យឈាននៅចិត្តនោះធ្លាក់ចុះកាន់ភវៈ4វុដ្ឋាននវគ្គសីបានបំភិតស្ទាត់ជំនាញក្នុងការចេញចាក់ឈានពេលណាក៏បានតាមសេចក្តីត្រូវការ5បច្ចៈវេទនវគ្គសីបានបំភិតស្ទាត់ជំនាញក្នុងការពិចារណាអង្គឈានសាឡងវិញវគ្គសីគឺសេចក្តីជំនាញទាំង5ប្រការនេះដែលសម្ដែងថាព្រះកង្ខារិវតតេលោកមានជំនាញមានការស្ទាត់ក្នុងការចូលឈានសមាបត្តិទាំងដែលជាសាវកវិស័យនិងពុទ្ធវិស័យនោះលោកធ្វើបានស្ទាត់5ប្រការគឺការនឹកការចូលការឈប់ការចេញនិងការពិចារណាដូចជានាយជាងដែលមានការជំនាញក្នុងការងារដែលខ្លួនធ្វើដូច្នោះព្រះកង្ខារិវតៈនេះពីដើមឈ្មោះរបស់លោកមានប្រកាសមកមុនពេលចូលមកអបតំបាត់ថារិវតៈប៉ុណ្ណោះដែលមានពាក្យថាកង្ខាចូលមកនាំមុខឈ្មោះរបស់លោកព្រោះថាកង្ខាប្រែថាសេចក្តីផ្សៃដើមហេតុគឺមុននឹងលោកបានសម្រេចព្រះអរហន្តផលកាត់ផ្តាច់កិលេសជាសមុច្ឆេទតបហណៈលោកមានសេចក្តីងឿងឆ្ងល់សង្ស័យក្នុងកម្មយវត្ថុគឺវត្ថុដែលគួរទំពាគួរឆានឬគួរប្រប្រាស់ដែលជាវត្ថុត្រូវតាមពុទ្ធបញ្ញត្តិពេលលោកបានកម្មយវត្ថុណាមកហើយចូលចិត្តនាំឲ្យគិតសង្ស័យថារបស់នេះជារបស់គួរឬជារបស់ដែលមិនគួរនោះតែលោកពិចារណាឃើញថាជាកម្មយវត្ថុដែលពិតប្រាកដបព្វជិតអាចបរិភោគនិងប្រប្រាស់បានមិនខុសវិន័យទើបលោកប្រប្រាស់នៅកម្មយវត្ថុនោះសេចក្តីសង្ស័យរបស់លោកមានដូច្នោះជាប្រចាំរហូតជាហេតុឲ្យស្គាល់បានទូទៅក្នុងពួកភិក្ខុទាំងឡាយដូច្នេះពាក្យថាកង្ខាទើបហៅរួមជាមួយឈ្មោះលោកពីដើមថាកង្ខារិវតៈមានសេចក្តីថាព្រះរិវតៈជាអ្នកច្រើនដោយសង្ស័យឬជាអ្នកសង្ស័យនៅពេលលោកបានជាព្រះអរហន្តហើយក៏អស់សេចក្តីសង្ស័យព្រោះកិលេសជាហេតុឲ្យកើតវិជ្ជាកិច្ឆាគឺសេចក្តីសង្ស័យបានអស់ហើយចំណែកពាក្យថាកង្ខាត្រូវហៅរួមជាមួយឈ្មោះពីដើមរបស់លោកតតមកថាព្រះកង្ខារិវតតេព្រោះថាហៅមកទាល់តែស្និតឬជាប់មាត់មកហើយធ្វើឲ្យឈប់មិនបានក្នុងការហៅស្ដាប់ទៅហាក់ដូចជាបានព្រះអរហន្តហើយក៏នៅតែមានសេចក្តីសង្ស័យជានិច្ចតាមពិតមិនដូច្នោះទេលោកកាត់បានអស់សពគ្រប់ទាំងលោភៈក្រោបវែងដែលបន្តទៅនៅភពជាតិតាវិលវល់ស្លាប់កើតបាបនឹងបុណ្យអស់រលីងក្នុងជាតិនេះជាតិក្រោយទៀតមិនមានទុក្ខដ៏សែនលំបាកទាំងកាយចិត្តដែលត្រូវទ្រាំតស៊ូមកគ្រប់គ្នាដោយមិនដឹងពីខាងដើមមកពីត្រង់ណាទីបំផុតអស់ត្រង់ណាមិនមាននរណាអាចនឹងកំណត់ដឹងបានដោយមនុស្សខ្វះដែលរៀងរົບផ្លូវទៅមិនដឹងទិសខាងជើងឬទិសខាងត្បូងជាដើមមិនមានឡើយដូច្នោះ
ម្យ៉ាងទៀតជីវិតរបស់មនុស្សគ្រប់គ្នាត្រូវរំលែកទុក្ខនោះជារឿងដែលជាវាមិនបានកិច្ចមិនផុតរាល់ជីវិតដែលកើតឡើងហើយត្រូវជួបប្រសពពិតតែព្រះមានប្រភាកទ្រង់បានព្រៀងប្រដៅឲ្យប្រញាប់រកផ្លូវដោះស្រាយបើមិនដូច្នោះយើងត្រូវជួបជាមួយនឹងទុក្ខនៅក្នុងវដ្តសង្សារដែលជាផ្លូវវែងឆ្ងាយប្រមាណមិនបានរៀងរាល់ភពជាតិតាមដែលប្រកាសនៅក្នុងបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈនៃសិលបាបណ្ណវៈក្នុងជាលៈសូនពោលដោយការប្រញាប់ព្យាយាមដើម្បីត្រាស់ដឹងដូចជាប្រញាប់រំលត់ភ្លើងពីលើក្បាលដោយសេចក្តីថាព្រះមានប្រភាកទ្រង់ត្រាស់ព្រៀងប្រដៅដោយឧបាយប្រៀបធៀបថាមនាលភិក្ខុទាំងឡាយកាលសម្ពុតឬក្បាលត្រូវភ្លើងឆេះហើយយើងគួរប្រញាប់ធ្វើដូចម្តេចមុនក្នុងពេលនោះភិក្ខុទាំងឡាយនាំគ្នាក្រាបទូលថាបើពិតព្រះអង្គដ៏ចម្រើនកាលសម្ពុតឬសេរសាត្រូវភ្លើងឆេះហើយគួរប្រញាប់ពន្លត់ភ្លើងមុនព្រះអង្គព្រះពុទ្ធអង្គទ្រង់សម្ដែងពយល់ថាមនាលភិក្ខុទាំងឡាយបុគ្គលគួរប្រងើយកន្តើយចំពោះរឿងទាំងពីរនោះកិច្ចដែលគួរប្រញាប់ធ្វើមុននោះគឺប្រញាប់ឲ្យបានត្រាស់ដឹងនៅអរិយសច្ចធម៌ទើបប្រសើរព្រះអង្គទ្រង់សម្ដែងទៀតថាដូចមានបុរសអាយុ100ឆ្នាំមានអ្នកដទៃមកនិយាយថាអ្នកត្រូវឲ្យគេចាក់ដល់លំពេង100លំពេងក្នុងពេលព្រឹកថ្ងៃត្រង់និងពេលល្ងាចអ្នកព្រមឲ្យចាក់ដល់លំពេងក្នុងមួយថ្ងៃ300លំពេងមួយថ្ងៃ3ពេលរាល់ថ្ងៃរហូតគ្រប់100ឆ្នាំហើយអ្នកនឹងបានត្រាស់ដឹងនៅអរិយសច្ច4កាលបើមានអ្នកដទៃមកពោលនឹងបុរសដែលមានអាយុ100ឆ្នាំដូច្នេះហើយបុរសនោះទទួលយកទុកដែលត្រូវចាក់ដល់លំពេងមួយថ្ងៃ300នោះរាល់ថ្ងៃរហូតគ្រប់អាយុ100ឆ្នាំដើម្បីទៅយកអរិយសច្ច4នោះបើសេចក្តីនេះអាចមានពិតមែនគួរតែទទួលយកពិតជាប្រសើរក្រៃលែងព្រោះថាទុកដែលត្រូវប្រហារដោយអាវុធផ្សេងៗមានលំពេងជាដើមមានកំណត់ពេលវេលាទីបំផុតត្រឹមតែ100ឆ្នាំប៉ុណ្ណោះឯងចំណែកទុកដែលយើងបានទទួលជាប្រចាំដែលត្រូវត្រាច់រង្គាត់ក្នុងសង្សារវដ្តនោះมันមានទីបំផុតมันដឹងថាត្រូវនៅប៉ុន្មានម៉ឺនប៉ុន្មានសែនឬប៉ុន្មានលានកាក់ទៀតទើបផុតទុកបានហើយមានប្រកាសថានឹងបញ្ចប់ត្រង់ចំណុចទីដែរណាទើបព្រះមានប្រភាកទ្រង់ត្រាស់ព្រៀងប្រដៅឲ្យរកឧបាយរំលឹកទុកឲ្យអស់ទៅលំដាប់តទៅនឹងសូមពោលដល់ពាក្យថាកង្ខាដែលមានសេចក្តីថាសេចក្តីសង្ស័យដែលបានមកជាពាក្យនាំមុខនៃឈ្មោះព្រះរេវតៈទេដែលប្រព្រឹត្តទៅតាមមូលដ្ឋាននៃគោលធម៌មិនមែនសេចក្តីសង្ស័យដោយដែលព្រះរេវតៈទេ